Cũng ở bạc bên mình tới luôn này bạc. Chơi đôi iPhone dây cho mua, chơi đôi iPhone off mode. Ở dây cho đi. Ở dây cho tích. Đôi iPhone. Lại lại đạt ở đằng bên bánh hải. Nè. Xong tôm anh lại lại đạt. Đó coi. Ở đây cả sấy tên đi. Internet. Ở đây internet với cậu nhóm đi. Còn tay tôi dọc ở bên bánh hải, tôi dọc pi. Về tận hiện á, ở đằng miền bắc hải thế lại lại đặt, chăm bông bông meta comment hay lang view bà mờ tới ở nhầm ở xuống cho xu xu bông bà nên tự bà dự mấy nhưng mà đang miền bắc nhà tiết lại lại đặt nhầm chăm bơ nhầm chi chim ok đặt xe bà bông bông nhầm tập quý đặt hỏi nên nhầm bà lấy kịp sinh lại tí. Bong pe giúp nhầm năng chat. Ở con tràn, phịp con không ai, ở con tràn. À ha, phịp bật. Nhầm ở trong dễ thế, nhầm ở dễ sử dụng đáp tới nhầm không biết làm thằng không ai nhầm ở trong dễ bài tập. Của pe ní, nhầm ở xem ai đang xem ram thế, rồi cáp ra ra, đang tu là sao, đang ấy đang ở ní. Ban pi kia chui, rồi bọn nẹt chết khang thế, bên kia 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 nát tập năng thế. Ở nhầm bà cả chúng ngó lại nhưng miền lấy xôn đập pi xôn đập mua nhưng bà cả lụ tại lụ ở chân nhưng bà cả lụ hơi tại lụ ở chân nhưng lụ đang tia tiệt tại lụ ở chân tê nhưng bà đang tham miền bảy hai chục buộc nhưng tê hai gì nhưng ở lôi mình miền bảy hai cầm hôn xôn đập pi tê xuân tập pi nhóm xuân tập pi cái này muốn tập bay và hai chiếc nhóm ở lối tê mình men bánh hạt ở lối hơi sam môi bon expression na này nhưng mà chết sai chết đấy hai xe pu si ở đó ôn này đi ở con ôn รถจันดาโรลุประมาณบองลุไอเก็บโอนโมโตสตอรี่มัดหายเรื่องนังบองเรื่องนังขยมอัดดังอย่างมัดตีดองจำมือตาสงัดตัววิ่งกลายเป็นขยมไล่หรือก็ขยมมีปัญหาตรีจบกกโดยสาเรื่องเอาไว้เลยนังบอมโอนตาออยขยมลูกอดรูเลนี่จีอัตสัญญาณระบอกขยมโซนตับปีกายบุญกายบุญตับใบหนึ่งโซนตับมวยกายบุญกายตับบุญตับใบรูเลนี่ขยมมีนมนขยมปลาอวบหัดเพื่ออวบหัดขยมติงเลนี่มนขยมมีนหลับตับเพียติงเลนี่จีเลกเรย์การนกขยมติงมันแมนปีปปอนขยมติงปรามปปอนเลดูขณีตายเลยคละขยมกัดไปเอาครูซาคละหายจังบาร์ซันจีลูกเลนี่เต้ใครกิจเจ้าท่าขยมบานลอยไปบัดมือขยมมาได้โดนเลยจีเลยนี่ขยมปลาตังไปยุ้ยเบอร์เซนเชียมีนบัดมือหรือขยมจุ่มรดเนี่ยนะแกอาจไปดังตามเลยนี่บานตาโซนดับปีหนึ่งโซนดับมุ้ยกระเรนบุญดับใบแล้วขยมเรื่องประจันกิลูเฟซบุ๊กอันนั้นขยมมาแจกาปีได้เฟซบุ๊กอ่ะดูก็ลุยตั้งยังมาดังตีแต่ขยมมีนปีอ่ะเข้าขยมบาร์เข้าปีได้ตามมวยเทียดอ่ะเข้าขยมขยมประกาศด่าลีกาลีกาขจูดเลย
ខ្ញុំដាក់នោះខ្ញុំគ្រាន់តែបង្កើតបងប្រឡំ account កុំពេលគេឆែក account ខ្ញុំទៅនឹងមាន account ផ្សេងចូលទៅជំនួសតែប៉ុណ្្នឹងទេកុំលក់បងអញ្ចឹងកុំលក់បាទអរគុណបងទីណាមើលទៅរឿងបងមានសង្ឃឹមរួចខ្លួនអត់បងប្រុសខ្ញុំរួចខ្លួនហើយហើយខ្ញុំក៏ត្រូវបានគេកាត់ពីអាវុធហត្ថរួចរាល់ហើយហើយខ្ញុំលើករឿងមកទាំងអស់នេះមុនដំបូងខ្ញុំអត់ចង់លើកទេខ្ញុំត្រឹមតែប្តឹងទាមទារលុយទេលុយដែលអាវុធហត្ថកំពុងធំច្បាក់ទេហើយដល់ពេលខ្ញុំប្តឹងទាមទារលុយទៅបែរជាត្រូវរងគ្រោះលើកហេតុផលមិនត្រឹមត្រូវមានការសងសឹកយករឿងទៅធ្វើឲ្យខ្ញុំបែកបាក់គ្រួសារទៅធ្វើឲ្យខ្ញុំអត់ការងារធ្វើអញ្ចឹងខ្ញុំបង្ហាញពីមូលហេតុទាំងអស់ហ្នឹងឲ្យមហាជនឲ្យឃើញនិងថ្នាក់លើឲ្យឃើញកុំឲ្យគិតថាជាកំហុសរបស់ខ្ញុំប៉ុន្តែបើថ្នាក់លើចំពោះការសម្រេចរបស់គាត់ខ្ញុំគោរពនឹងការសម្រេចរបស់គាត់តែរឿងនេះខ្ញុំតតាំងជាមួយអាវុធហត្ថកំពុងធំនេះដែលគាត់បញ្ជូនរឿងហ្នឹងទៅតុលាការតែប៉ុណ្ណោះទេនេះគឺករណីដែលច្បាស់លាស់អត់មានចង់បានអីទេគឺចង់បានយុត្តិធម៌ចាប់ពាក់លុយត្រូវទៅសងបោកប្រាស់គេត្រូវទៅជាប់គុកកុំធ្វើបាបតែអ្នកទុនខ្សោយខ្ញុំចង់ធ្វើបែបនេះហើយកុំលាក់លៀមគ្នាកុំលុបផ្ទះបងខ្ញុំពាក្យថាកុំលុបផ្ទះតាមពិតទៅខ្ញុំចង់លុបផ្ទះនោះទៅបានលុយខ្លះយកលុយនោះមកធ្វើរបរសម្រាប់ដោះធនាគារសល់ដីធ្វើតាមសន្យាកាលលោកអាចរុះអីទៅមុខទៀតភាក់លោចពាក់50,000បង50,000ព្រោះមនុស្សត្រូវបំពេញនឹងការសន្យានិងកតបកិច្ចដូចខ្ញុំអញ្ចឹងខ្ញុំធ្លាប់បង្ហាញ Facebook ហ្នឹងថាចិត្តបោះឆ្នោតខ្ញុំបង្ហាញផតាងបើមិនមានដំណោះស្រាយអញ្ចឹងខ្ញុំបង្ហាញផតាងហើយប៉ុន្តែបើកាលនោះគាត់ដោះស្រាយឲ្យទៅសងលុយមកក៏ខ្ញុំអត់មានបង្ហាញទេផតាងអីទេខ្ញុំទុកពេលវេលាឲ្យគាត់អស់គាត់កែហើយខ្ញុំដាក់ឲ្យតាត្រឹមមួយគ្រួសារខ្ញុំឲ្យត្រឹមជាគ្រួសាររងគ្រោះចុងក្រោយបានហើយកុំឲ្យមានគ្រួសារណាដទៃរងគ្រោះទៀតខ្ញុំបានសរសេរ Facebook យូរហើយហើយក៏ខ្ញុំមិនមែនទើបបោះហោះដែរខ្ញុំបោះហោះយូរហើយ Facebook ខ្ញុំបោះហោះតាំងពីខ្ញុំរងគ្រោះអត្តកម្មកិច្ចហើយទៅភ្នំពេញម៉េះគ្រួសារបងនឹងជួបជុំវិញគ្នាថ្ងៃមួយអារឿងហ្នឹងខ្ញុំសុំត្រឹមខ្ញុំអត់ចង់និយាយទេប៉ុន្តែវាអត់មានហេតុផលនឹងកើតទេរឿងខុសនឹងរឿងត្រូវចំពោះរឿងខ្លួនសារយើងអត់ថាជាខុសឬរឿងត្រូវទេប៉ុន្តែគិតនៅពេលនេះអ្នកណានៅជាមួយយើងអ្នកណាដើរជាមួយយើងអ្នកណាបន្តតុបតុះឲ្យយើងនឹងកុំចោតព្រោះគេធ្វើរឿងដើម្បីទាំងអស់នោះគឺដើម្បីការរស់នៅរបស់គេដែលសំរុំផ្ទុះយើងជាឈ្នន់ក៏ដោយកុំធ្វើបាបគេឲ្យគេរស់ទៅឲ្យតែគេមើលថែកូនយើងអាពេលនេះអត់ឲ្យមានបញ្ហាឲ្យរៀនសូត្រត្រឹមត្រូវក៏អរគុណគេទៅព្រោះជាសាច់ឈាមរបស់យើងគេនោះជាអ្នកតន្ត្រីទេប្រពន្ធនោះអញ្ចឹងកុំទៅទាញគេមកអូសតាដោយអាវុធហត្ថកុំទៅធ្វើអញ្ចឹងវាមិនល្អទេសុខសប្បាយអត់ហៀអរគុណហៀឡៅសៀងរិទ្ធារិទ្ធនៅបរាយបាអរគុណអូនណារីនបងឆ្លើយហើយ50,000ផ្ទះខ្ញុំបើលក់ខ្ញុំមកដឹងឲ្យគេឲ្យប្រមាណទេព្រោះផ្ទះហ្នឹងមានតែអ្នកតកៅហើយនឹងអ្នកប្រៃវែងដែរតែគាត់ទិញយកធ្វើផ្ទះបន្តទៀតព្រោះជាប្រភេទផ្ទះឈើវាធំទំហំវាតឹងខាងមុខ10 ម៉ែត្រកន្លះ10ម៉ែត្រកន្លះទាំងញាបអាខាងក្រោយ12ម៉ែត្រហើយប្រវែងប្រហែលជា18ម៉ែត្រធំមែនតើច័ន្ទមានជាពាក់ក្នុងឯកសារដែលគាត់សារភាពគាត់អត់ឆ្លើយប៉ុន្តែឯកសារដែលគាត់ឲ្យកដាស់ដែលខ្ញុំទៅទាលុយគាត់គាត់ហុចកដាស់នោះមកខ្ញុំប្រហោះនោះ3,000ហើយណាអត់ឯកសារយើងអត់អាចនិយាយបានទេព្រោះគេជាមន្ត្រីអាភិការ3សួស្ដីបងអត់ឆ្លើយរួចហើយក្នុងឯកសារ3,000តែរឿងផ្សេងៗដែលយើងមិនអាចនិយាយបានកុំនិយាយបើអត់ឯកសារយើងទៅទាគេទៀតយើងបរិហាគេជាមន្ត្រីនេះបើសិនជាច័ន្ទមានអត់សារភាពទេផោះតាងនឹងក៏ខ្ញុំអត់មានដែរខ្ញុំអត់ហ៊ានយកមកនិយាយទេអញ្ចឹងរឿងផ្សេងផ្សេងខ្ញុំមានច្រើនណាស់តែខ្ញុំវាមិនអាចបញ្ចេញច្រាស់បានព្រោះវាអត់ផោះតាងតែប៉ុណ្្នឹងទេទីអាម៉េចបើខ្ញុំប្តឹងឲ្យគេដោះស្រាយទីបានទេបងអត់ទេ
បាទខ្ញុំព្រះរាជាគោលជំហរមិនប៉ះពាល់នយោបាយទេបងរឿងខ្ញុំរឿងតែវត្តហាត់ទោះជាបងប្អូនណាប្រជាខ្ញុំអស់ទៀនតែខ្ញុំអត់ប៉ះពាល់ជាមួយដែរខ្ញុំអាចបញ្យលពួកគាត់រឿងខ្លះខ្លះបើគាត់និយាយខុសអីខ្ញុំអាចបញ្យលនឹងណែនាំគាត់អស់មកវិញកុំឲ្យគាត់រងគ្រោះព្រោះតើការខមមិននិងការលើកទឹកចិត្តខ្ញុំខ្លាចជាអ្នករងគ្រោះតែប៉ុណ្្នឹងទេតែខ្ញុំរាល់ថ្ងៃមានខ្ញុំនៅកេតពីទីខ្ញុំនៅខ្ញុំនៅខ្ញុំកំពុងនៅព្រោះធនាគារអត់តន់មកចាត់ចែងអីទេផ្លាក់ខាងផ្លូវច្បាប់កាត់សក់ចេញទៅដើម្បីរឹករិស័យបើខ្ញុំកាត់សក់ចេញខ្ញុំក្បត់ពាក្យសន្យាខ្លួនឯងសុំទោសរឿងហ្នឹងខ្ញុំមិនមែនអត់ចង់ធ្វើតាមបងប្អូនឬក៏ខ្ញុំមានអ្នកទេតែខ្ញុំសន្យាខ្លួនឯងខ្ញុំនៅស្រុកបរាយក្នុងខេត្តកំពង់ធំនៅអូស្ដីពីមុនខ្ញុំជាអាវុធហត្ថរងស្រុកបរាយមួយឈ្មោះគឹមស៊ូបាទបាញ់គ្នានៅមិនមែនត្រៀលទេនៅចិត្តនេះទេបងពូអ្នកប្រក្រាបមិនត្រៀលទេនៅថ្នល់ថ្នល់ជាតិហូថ្នល់ជាតិបន្តិចទេនៅមុខវត្តទួលហូវត្តទួលបន្តិចໃຜມົນກໍກາຄ້າພໍຖ້າບ້ອງສະເສດລອກຊີຄໍຊູສບັດແຕ່ລະລົບໄວ້ນັ້ນຫາຍແຕ່ຂ້ອຍຫາຍຖ້າບໍພໍຕ່າງບໍລິຫາກີໄດ້ບໍ່ວ່າເລື່ອງບ້ອງປູຂ້ອຍນິດສອນສໍານຽງອັດໄດ້ລອກຊີຄໍຊບັດເຕໃຫ້ບໍ່ໄດ້ຍຽງຊື່ຈຸມຂ້ອຍແປປອນຕາຄົນອ້າຍເຕຂ້ອຍບານປະມຽນໃຫ້ຕາບານຍິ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 ຖ້າກົມອ້າຍວີລະໃຫຍ່ລະໃຫຍ່ເປກປູເລື່ອງຊື່ດອກມັນຈັ່ງເຕໃນສະຫຼອກຄ្មែກົມອ້າຍແປປອນຂ້ອຍບໍ່ຈ້ອງຍິຍິເລື່ອງຊື່ເຕຈັ່ງຂ້ອຍສົມລະຖືເລື່ອງຕົ້ມຕັ້ງແຕ່2ເລື່ອງນັ້ນຕຶບານຫາຍបងនឹងមានអ្នកជួយបងនៅថ្ងៃណាមួយអរគុណប៉ានឹងសានពូកំពុងធ្វើអីអង្គុយហូបកាហ្វេហើយនឹងឡាយហើយឡាយនឹងដើម្បីបកស្រាយដែលកូកាខ្លាហ្នឹងគាត់យកឡានខ្ញុំអានីសានដែលខ្ញុំមកព្រះវិហារល្ងាចមិញហ្នឹងថាជាឡានដឹកគ្រឿងញៀនទៅបងវ៉ែអារម្មណ៍បងប្អូននៅតាមសង្គម Facebook វិញហើយថាខ្ញុំយកឡានហ្នឹងជាឡានឯកជនខ្លួនឯងទៅប្រហោះមិនមែនឡានគ្រឿងញៀនដែលអូសខ្ញុំបង្ហាញខុសតាងនោះទេណាដល់ពេលអញ្ចឹងខ្ញុំក៏ឡាយបង្ហាញតែប៉ុណ្្នឹងស្រាប់តខាងអស់លោកអាវុធហត្ថគាត់មកស្ទូចឡាននឹងយកទៅហើយខ្ញុំក៏បានបង្ហាញរួចហើយបើបង្ហាញជាផតតាងផតតាងសម្រាប់មើលទេអត់មានអីទៅទៀមទាអីកើតទេព្រោះផ្លូវច្បាប់ខ្ញុំអត់ប៉ណ្ណឹងគេមិនកើតព្រោះខ្ញុំអត់មានលុយគាត់លុប Facebook បាត់ហើយបាទអរគុណបងជាសាក់សីថាគាត់លុប Facebook កូកាខ្លះគាត់លុប Facebook អរគុណតែខ្ញុំបានសេវខមមិនគាត់ខ្លះមានបងមានមិត្តខ្លះខមមិនបានសេវខមមិនគាត់សេវគាត់លុប Facebook នោះរឿងគាត់ខុសគាត់ជាមន្ត្រីអាវុធហត្ថគាត់ខុសច្បាប់ណាគាត់ប្រើប្រាស់ Facebook ទៅចូលរួមក្នុងសង្គមខុសគាត់និយាយខុសការពិតបរិហាខ្ញុំអញ្ចឹងគាត់ជាមន្ត្រីច្បាប់គួរតែអនុវត្តតាមច្បាប់អញ្ចឹងគាត់លុបវិញគឺដើម្បីការពារខ្លួនគាត់ហើយគាត់មិនមែនត្រឹមតែលុបតែ Facebook គាត់ទេមាន page មួយដែលគាត់ comment ចូលនោះជា page Facebook ធម្មតាប៉ុន្តែ page នោះជា page បានប្រយោជន៍ពីគាត់ក៏មិនដឹងដែលលុបចោលនៅ comment ដែលជាផុសតាងសម្រាប់ខ្ញុំលុបចោលអញ្ចឹងបានខ្ញុំថាអត់ខឹងទេតែប៉ុន្តែអរគុណដែលគាត់ជួយខ្ញុំបានល្បីហើយនឹងបានបងប្អូនទាំងច្រើនហើយប៉ុន្តែកុំយកខ្ញុំជាឈ្នន់ក្នុងការរកស៊ីហើយបើធ្វើមិនបានដើម្បីយុត្តិធម៌ធ្វើដើម្បីតែប្រយោជន៍បកគលដើម្បីតែលុយគេឲ្យទៅលុបភេកចោលតដែលកុំធ្វើកុំប្រើប្រាស់ Facebook ធ្វើជាអ្នកអ្វីផ្សេងដើម្បីប្រយោជន៍ដើម្បីលុយបែបហ្នឹងហើយលុយបែបហ្នឹងបើសិននេះយកទៅបិទមាត់លុបឯកសារអស់លុបផតតាងអស់អ្នករងគ្រោះខ្ញុំជាប់គុកអត់ខ្លាចវិបតិសរីមានវិបតិសរីខ្ញុំជាប់គុកខ្ញុំអត់បានប្រព្រឹត្តបើគិតរឿងបនបាបមានខ្លាចណាបើខ្លាចប្រឹងធ្វើបនធ្វើអីក្រោយពេលចូលឆ្នាំពេលជុំទៅបនទៅទៀនធ្វើអីខ្លាចរឿងបនបាបហ្នឹងហើយបើខ្លាចរឿងបនបាបហ្នឹងមិនក៏ធ្វើអាក្រក់ម៉េះគាត់ទៅបង្ហាញល្អនឹងអាក្រក់ទៅបានហើយខ្ញុំថាអត់បានចូលរួមធ្វើអាក្រក់ត្រឹមតែលុបផតតាងចោលក៏ស្មានចូលរួមហើយចូលរួមធ្វើអាក្រក់ហើយមករាដល់នេះអរគុណបងអ
ឲ្យបងបងអាវុធហាត់ដែលចូលមើលក្នុងការ live របស់ខ្ញុំបងមិនបាច់ comment ទេគ្រាន់បងមើលទៅបានហើយហើយចំណុចណាដែលអាក្រក់ឬក៏បងធ្វើថាគិតថាខ្ញុំខុសបងសរសេរនឹងចង់ទុកពួកពេលនេះខ្ញុំដឹងថាមានមន្ត្រីនគរបាលយុធធរក៏កំពុងតែមើលដែរគិតថាកន្លែងណាដែលខ្ញុំនិយាយខុសឬក៏ប៉ះពាល់អ្នកណាគាត់នឹងសរសេរចងទុកចងខ្ញុំហើយហើយខ្ញុំមិនអាចធ្វើអីឬក៏អាចមានលទ្ធភាពទៅធ្វើរឿងចងអ្នកណាវិញបានទេបាទអរគុណនឹងការជូនពរណារីប៉ូលីសស្រុកបរាយពុករលួយណាកុំប្រើពាក្យនឹងមិនទាំងអស់ទេកុំមិនទេមិនទាំងអស់ទេព្រោះគេធ្វើល្អច្រើនហើយកុំនឹងមិនទាំងអស់ទេបុគ្គលជារឿងបុគ្គលអ្នកណាថាឲ្យចំកុំថាប៉ូលីសស្រុកបរាយអត់ទេអត់ល្អណាកុំនិយាយខ្មួយវាជារឿងបុគ្គលទេកុំវាយប្រហារទាំងអស់ក៏មានមនុស្សល្អក៏មានមនុស្សអាក្រក់ដែរបើគេធ្វើអាក្រក់ប្រជាជនវាយប្រហារឬក៏កសែតចោះឬក៏បងនិយាយទៅគេមានបញ្ហាហើយបច្ចុប្បន្ននេះមិនទេប្រូប៉ូលីសស្រុកបរាយត្រឹមប៉ូលីសស្រុកតូចណាស់តូចមែនតើដូចកូនស្ពៃបងមើលតើខេត្តកំពង់ធំតើថ្នាក់ដឹកនាំប៉ូលីសដូរប្រមាណអ្នកហើយព្រោះរឿងអីព្រោះរឿងអាក្រក់និងរឿងល្អនឹងហើយអរគុណនឹងការលើកតម្កើងបងបងអត់ចេះទេអូនអរគុណបងអត់ចេះទេស្អីក៏បងអត់ចេះដែរបងគ្រាន់តែធ្វើតាមការព្រៀនបដៅតែប៉ុណ្ណោះអ៊ីម៉ាសាវ៉ាពូអត់កើតអីទេពូគ្រាន់តែឡាយបង្ហាញពីការរស់នៅធម្មតារបស់ពូបច្ចុប្បន្នទៅមហាជនឲ្យឃើញនឹងបង្ហាញទៅគ្រួសារកុំឲ្យចោទថាពូរងគ្រោះដោយខ្លួនឯងរងគ្រោះដោយបកកដោយខ្លួនឯងកុំឲ្យអ្នកចំណងក្រោយរបស់ពូអាប់អោនកិត្តិយសអំណាចដែលបានមកដោយការធ្វើបាបដល់តីវាមិនឋិតថេរទេហើយក៏មិនអាចនាំអំណាចទាំងអស់នោះត្រឡប់ឬក៏រក្សាវាបានមួយជីវិតទេអំណាចលុយកាក់ទ្រព្យសម្បត្តិនៃការរស់នៅបច្ចុប្បន្នដូចដុំពពកចឹងវាគង់ត្រស័តផុតទៅទេវាមិនអាចឋិតថេរជាអមតៈទេបងរកស៊ីអីឥឡូវអត់មានអីរកទៀតទេអស់ហើយឥឡូវអស់ហើយចប់ហើយចប់ត្រឹមថ្ងៃនេះព្រោះមកសម្មិញគិតថាបានទៅដឹកមកបានលុយតើឥឡូវអស់ហើយគេអត់ឲ្យទេគេខ្លាចប៉ះពាល់ការរស់ស៊ីរបស់គេយើងក៏អត់ចង់ប៉ះពាល់អីរបស់គេដែរបញ្ហាខ្ញុំសួស្តីប្រស្តាម៉ោង11ហើយខ្ញុំសុំឡាយតែត្រឹមម៉ោង11កន្លះទេដើម្បីឲ្យបងប្អូនអាចមានពេលសម្រាប់ផងហើយខ្ញុំសុំឲ្យបងប្អូនមេត្តាខមមិនខ្ញុំគួរឡាយទៅពេលណាព្រោះការឡាយរបស់ខ្ញុំបានបីបញ្ជាក់ពីវត្តមានរបស់ខ្ញុំនិងកុំឲ្យចោទអ្នកណាថាខ្ញុំរងគ្រោះឬក៏ខ្ញុំតនាបាត់ដោយអយុត្តិធម៌ខ្ញុំចង់បង្ហាញពីការដែលខ្ញុំនៅមានជីវិតនៅឡើយទេហើយអត់មានអ្នកណាមកធ្វើអីខ្ញុំទេខ្ញុំនៅតែម្នាក់ឯងទេខ្ញុំអាចដើរហើរសេរីខ្ញុំអត់ខ្លាចទេព្រោះបើខ្ញុំមានបញ្ហាពេលនេះបញ្ជាក់ថាអាវុធហັດខុសធ្ងន់ណាស់វុធហັດមិនមែនវុធហັດទូទាំងអស់ទាំងអស់ទេគឺវុធហັດខេតក្នុងភូមិនេះអញ្ចឹងពេលនេះគឺសម្រាប់បង្ហាញទៅប្រជាជននិងមហាជនឲ្យឃើញហើយឡើយបងយកឡានទៅទុកនៅបងឡានមិញតកងឡានខ្ញុំមិនដឹងអូនទៅទុកនៅខាងនោះទុកនៅខាងផ្ទះគេបងឡាយម៉ោង7ល្ងាចបាទអូខេខ្ញុំនឹងឡាយម៉ោង7ល្ងាចខ្ញុំនឹងឡាយនឹងម៉ោង7ល្ងាចគឺនៅផ្ទះតែម្ដងខ្ញុំនឹងបង្ហាញឲ្យឃើញពីផ្ទះខ្ញុំផ្ទះខ្ញុំវាធំមែនតើអត់មានសល់អីទេអត់ចង់បានមនុស្សច្រើនមើលទីគ្រាន់តែចង់បានឲ្យបងប្អូនទ្រាសាក់សៃមើលហើយនឹងឲ្យបងប្អូនតនេកុំឲ្យខាត់ការងារនិងការប្រកបរបរប្រចាំថ្ងៃរបស់បងប្អូនខ្ញុំចង់បានម៉ោងអញ្ចឹងខ្ញុំអត់ចង់រំខានពេលវេលារបស់បងប្អូនទេព្រោះពេលវេលារបស់បងប្អូនមានតម្លៃណាស់ហើយត្រូវមកជួយមើលការឡាយរបស់ខ្ញុំមកជួយខ្ញុំទៀតខ្ញុំអរគុណច្រើនដែលចំណាយពេលវេលា
បន្តដំណើរទៀតបាទបន្តណារីណារីអរគុណរឿងដែលខ្ញុំអាចបើសិនជាផ្លូវច្បាប់ប្រហែលជាពេលនេះបើសិនជាគេធ្វើតាមផ្លូវច្បាប់មានមហាជនមើលឃើញយ៉ាងនេះបើគេធ្វើតាមផ្លូវច្បាប់ខ្ញុំអាចស្នើទៅប្រហែលជាមានមេធាវីណាគេចិត្តល្អគេអាចជួយការពារខ្ញុំហើយប៉ុន្តែបើក្រៅពីផ្លូវច្បាប់ខ្ញុំអត់ដឹងទេអាហ្នឹងមានតែប្រជាជនប្រជាពលរដ្ឋស្រុកបារាយកូនចៅខ្ញុំចាស់ចាស់ជាអាវុធហត្ថរឿងមន្ត្រីប៉ូលីសជាមិត្តភ័ក្តិនៅទីនេះអញ្ញាធរក្នុងស្រុកបារាយនឹងហើយជាអ្នកការពារខ្ញុំបើគាត់ការពារខ្ញុំអត់បានអត់ឲ្យខ្ញុំរងចន្ទធរតាមផ្លូវច្បាប់ផងអញ្ចឹងវាបង្ហាញពីការទុនខ្សោយរបស់ពួកគាត់ទៅវិញទេអញ្ចឹងពេលនេះខ្ញុំកំពុងបង្ហាញឲ្យគាត់ឃើញធ្វើឲ្យខ្ញុំអាយុ37ឆ្នាំខ្ញុំអាយុ37ឆ្នាំសំទោសព្រោះជួនកាលខ្ញុំអានខមមិនខ្លះខ្ញុំមានអារម្មណ៍ថាដូចជាមិនដូចជាច្រាលមិនច្រាលអីទេខ្ញុំអត់យល់ទេខ្ញុំមិនដឹងថាខ្លួនឯងកើតអីផងគេកាត់ឈ្មោះខ្ញុំចេញពីការងារដល់គេចោទថាខ្ញុំបើកឡានទៅបង្កគ្រោះថ្នាក់ចរាចរណ៍នោះអានឹងរឿងក្រោយតែរឿងមុនផ្សេងអត់និយាយទេនិយាយរឿងក្រោយទៅបង្កគ្រោះថ្នាក់ចរាចរណ៍ហើយនឹងបាញ់បោះលើគ្រួសារហង្សាលើគ្រួសារទោះជាស៊ើបអង្កេតអត់មានការពិតក៏ដោយតែរឿងឡានគ្រោះថ្នាក់ចរាចរណ៍នោះពិតណាអានឹងគេជិះចូលមែនអានឹងអត់មែនអត់ការពិតទេអាគ្រោះថ្នាក់ចរាចរណ៍នោះពិតខ្ញុំប្រាប់ប្រាស់ឡានអង្គភាពមែនព្រោះខ្ញុំជិះកង់ទៅធ្វើការអង្គភាពឲ្យខ្ញុំយកស្នាឡាននោះពីលោកញ៉ាលោកដែលឈ្មោះក្នុងអាវុធហត្ថឈ្មោះអ៊ុនខៀងហើយខ្ញុំបានចំណាយលុយ400ដុល្លារឲ្យគាត់នោះឲ្យគាត់ជិះចូលមែនគាត់ជិះចូលមកក្នុងឡានពេលនោះគាត់គេចឧបសគ្គថ្ងៃចូលឆ្នាំអញ្ចឹងហើយបានជាខ្ញុំអត់តតាំងជាមួយនឹងការកាត់ឈ្មោះទេតែអាវុធហត្ថកំពុងធំព្យាយាមអូសរឿងអារឿងដែលខ្ញុំនិយាយថារឿងគ្រឿងញៀនដែលលាក់នឹងប៉ណ្ដឹងខ្ញុំទៅហើយនឹងរឿងដែលជាពាក់លួយតែប៉ុណ្្នឹងទេខ្ញុំនិយាយយកហេតុផលតែប៉ុណ្្នឹងតែគាត់សុខចិត្តអូសរឿងឲ្យពាក់ព័ន្ធទៅថ្នាក់លើដើម្បីឲ្យយកថ្នាក់លើមកខាំងមកបាំងជាខែលដូចខមមិនអញ្ចឹងឥឡូវលុបចោលអស់ហើយខមមិនសលាក់គ្រឿងញៀនលាក់បាំងថាមិនមែនឡានមិនមែនអីក៏ប្រាយបានចាប់ហើយពាក្យនឹងគាត់ជាអាវុធហត្ថមុននឹងនិយាយអីគាត់ត្រូវស៊ើបអង្កេតឲ្យច្បាស់សួរប៉ារបស់គាត់ទៅជាមេខេត្តរដឹងរឿងអត់នឹងការបារាយចាប់គ្រឿងញៀនដល់ពេលគាត់និយាយអញ្ចឹងបានន័យថាគាត់អត់មានដឹងហេតុទាំងអស់គាត់បរិហារទៅទៀតគាត់និយាយសើខ្ញុំប្រើប្រាស់ឡានខ្លួនឯងអា012ណាណីហ្នឹងអាខ្ញុំបិទផ្លាក012កាឡេ913ចាក់ដាក់ឈ្មោះយមរាជលោកគេហ្នឹងឡានបត់ល្មើសហ្នឹងទៅប្រហោះដើម្បីឡាំប៉ាទៀមទាមិនសុខចិត្តនឹងការកាត់ឈ្មោះទាំងអស់ហ្នឹងតែចេះតែតលាក់កំហុសដាក់អាវុធហត្ថកំពុងធំគំរាមខ្ញុំផងកសាងរឿងខ្ញុំទៅតុលាការទូរស័ព្ទខ្ញុំលើកមួយសិនសុំលើកទូរស័ព្ទគាត់និយាយអីហ្អាឡូបាទអរគុណតែទៀតបន្តខ្ញុំជប់ឡាយឡាយដាក់រូបថតធ្វើការធ្វើអីយើងមិនមែនអាវុធហត្ថទេកាលណាយើងឡាយដាក់រូបថតធ្វើការគេនឹងមានបញ្ហាទៀតសុំទោសបងប្អូនចង់ឲ្យខ្ញុំឡាយដាក់រូបថតធ្វើការផងដើម្បីឲ្យគេស្គាល់ខ្ញុំអត់ហ៊ានដាក់ទេខ្លាចគេចោទខ្ញុំមិនមែនអាវុធហត្ថទេណាខ្ញុំអត់មានឈ្មោះណាជាអាវុធហត្ថទេអញ្ចឹងខ្ញុំខ្លាចគេចោទថាខ្ញុំប្រើឯកសណ្ឋានអាវុធហត្ថខុសច្បាប់គុកតាមផ្លូវចាប់បងអាចមានជាប់ទោសអត់មានជាប់ទោសទេបើអត់មានរឿងអីដែលកែប្រែថ្មីអត់មានរករឿងណាទម្លាក់ដាក់អីថ្មីឬក៏កែរឿងអីទៀតឲ្យខ្ញុំទៅតុលាការទៀតឯងព្រោះឥឡូវបើសិនមានរឿងទម្លាក់អីទៀតទៅតុលាការខ្ញុំប្រហែលជាអាចជាប់ព្រោះខ្ញុំអត់មានលុយឯងសូម្បីតែគេហៅទៅតុលាការហ្នឹងរកទៅលុយជីតាក់ស៊ីទៅហ្នឹងលុយចាក់សម្ភារឡានហ្នឹងក៏ទៅអត់មានលុយទៅដែរមកសម្ញចាក់ប្រេងទៅយកឲ្យបានគេព្រះវិហារចាក់លុយចាភីជាពលិជភីណាឲ្យគាត់បានតែ100,000ណា70,000ជាងទៀតនឹងនិយាយការពិតអត់និយាយមានបំផ្លើសឬក៏ការសំដែងទេហើយទៅឥឡូវបើតបពីគេឲ្យមកត្រូវខាតឲ្យឡានដាក់បញ្ចូលចោលអ
ហើយខ្ញុំក៏ឆ្លើយតបនឹងបងប្អូនមិញគាត់ថាឲ្យខ្ញុំដាក់រូបថតទៅលើ Facebook ផងអារូបថតពេលធ្វើការខ្ញុំអត់ហ៊ានដាក់ទេអារូបថតដែលមាននៅក្នុង Facebook ចាស់នោះខ្ញុំប្រហោះនោះជាថ្ងៃខែចាស់កាលនោះខ្ញុំមានខ្ញុំនៅមានឈ្មោះជាអាវុធហត្ថនៅឡើយអញ្ចឹងបើចោតខ្ញុំក៏ខ្ញុំអត់មានប្រហោះថ្មីទេនោះជារឿងចាស់តែបើខ្ញុំប្រហោះថ្មីគេខ្លាចយកថ្ងៃខែថ្មីនេះថ្ងៃខែថ្មីនឹងអាចទៅជារឿងខ្ញុំប្រើប្រាស់ឯកសណ្ឋានខុសច្បាប់អញ្ចឹងខ្ញុំអាចចាប់គុកព្រោះមានបងអាវុធហត្ថម្នាក់នៅខេត្តកណ្ដាលគាត់ពមានរួចហើយគាត់ថាចង់សាកធ្វើអញ្ចឹងលោមើលទៅខ្ញុំអត់ល្ងងទេតែដើរយកកតឡនតាក់រឿងថ្មីថ្មីឲ្យខុសទៀតនោះឃើញយើងលេខធ្វើបាកាលនោះខ្ញុំទទួលស្គាល់ខ្ញុំមានប្រជាប្រិយមែនបងខ្ញុំលេខធ្លោជាងគេមែនបត់ល្មើសនៅទីនេះខ្ញុំទទួលបញ្ជាឲ្យចាប់មែនចាប់ខ្លាំងណាស់អ្នករកស៊ីកញ្ញុំខ្លះអត់ទៅស្គាល់ឈ្មោះខ្ញុំផងឈ្មោះនាងផងគាត់ថាប្រយ័ត្នអានាងទៅដល់បរាយនឹងរត់ឲ្យបំផុតពីវាទៅដល់នឹងធ្វើមិនក៏វាដឹងតែគាត់ស្គាល់ឈ្មោះនាងនឹងផងអ្នកណាចាប់កូននាងនៅស្រុកបរាយនេះហើយអ្នកខ្លះក៏ទេមកសុំអង្វរខ្ញុំជួយថាជួនកាលខ្ញុំអត់ដឹងរឿងតែអ្នកណាចាប់ផងមកថាលែងទៅចេះចុះចុះខ្ញុំអត់ដឹងថាវាណាចាប់ផងសិននាងទេធ្លាប់មានតាទេមឲ្យនាងជួយហើយប្រាប់ថានាងអ្នកចាប់ទៀតជួនកាលអញ្ចឹងមានតាបងធ្លាប់មានភីរុនសម្រាប់ខ្ញុំតឡាការស្រុកខ្មែរអស់ជំនឿខ្ញុំមកដឹងដែរបងសំទោសខ្ញុំអត់ហ៊ានប៉ះពាល់ស្ថាប័នតឡាការជាស្ថាប័នឯករាជ្យអញ្ចឹងបងហើយហេតុអីបានជាខ្ញុំអត់ហ៊ានប៉ះពាល់បងជាខ្ញុំដឹងមូលហេតុហើយហើយមិនបាច់តែខ្ញុំទេអ្នកណាក៏ដោយអ្នកនិយាយក្នុងសង្គម Facebook ដែលមានប្រជាប្រិយភាពនោះក៏ដោយក៏ត្រូវតែឯតឡាការដែរសូមបងប្អូនខមមិនសួរឲ្យហើយមកខ្ញុំសល់ពេលកន្លះម៉ោងទៀតទេខ្ញុំសន្យា live ត្រឹមម៉ោង11កន្លះខ្ញុំ live នេះ live បង្ហាញពីអ្វីដែលបងប្អូនឆ្ងល់ហើយក៏ដើម្បីការពារខ្ញុំដែររាល់ពេលដែលខ្ញុំចាប់បាត់ល្មើសម្ដងបានលុយខ្លះអត់និយាយត្រង់បើពេលគេស្រួលយើងបានលុយពីខ្លះដែរបើគេស្រួលប៉ុន្តែយើងអត់មានសិទ្ធិអនុម័តទេណាក៏មានការអនុញ្ញាតអានឹងនិយាយយកហេតុផលឲ្យច្បាស់តែខ្ញុំអត់ចង់និយាយទេរឿងហ្នឹងវាប៉ះពាល់ធ្ងន់បាទពីមុនខ្ញុំស្អាតឥឡូវខ្ញុំអាក្រក់រូបរាងមិនស្អាតនឹងមិនអាក្រក់មិនទេរូបភាពខាងក្រៅកុំខ្វល់មនុស្សសំខាន់ចិត្តទៅបានហើយមីសាវ៉ាពូមានគ្រូសានៅខ្ញុំមានហើយឥឡូវក៏បែកបាក់អស់ហើយដែរចប់ផ្លូវច្បាប់អស់ហើយខ្ញុំអត់បានប្តឹងលែងលះទេតែការចុះចេញពីផ្ទះរយៈពេល1ឆ្នាំជាងអត់មានត្រូវការអីទៀតទេនេះជាការបញ្ចប់ផ្លូវច្បាប់ហើយហ្នឹងហើយអញ្ចឹងស្មើនឹងខ្ញុំឥឡូវនៅម្នាក់ឯងគ្រួសារបើឪពុកម្ដាយខ្ញុំមានអាគ្រួសារប្រពន្ធកូនខ្ញុំនៅមានប៉ុន្តែខ្ញុំអត់តន់ចង់ឲ្យពាក់ព័ន្ធវែងឆ្ងាយទេបើពាក់ព័ន្ធខ្ញុំខ្លាចមានបញ្ហាដល់កូនខ្ញុំដូចគ្នាតើគេរស់នៅបានសុខឲ្យគេសុខទោះជាគេធ្វើអីក៏ដាក់ក៏ដោយឲ្យតែកូនខ្ញុំបានសុខព្រោះយើងធ្វើអ្វីៗដើម្បីតែការរស់នៅរបស់អ្នកចំណត់ក្រោយទេអូនដាណារិនសំណពើបងកាត់សក់បងនិយាយច្រើនដងអូនសុំទោសណាបងបានស្បត់ថាបើអត់មានការដោះស្រាយរឿងយុត្តិធម៌ទេបងអត់កាត់ទេរឿងហ្នឹងវាប៉ុណ្ណឹងទេបងអូនតស៊ូដើម្បីរកមុខអ្នកនៅក្រៅខ្នងនេះឃើញតាមពិតក្នុងចិត្តបងក៏ដឹងថាអ្នកណានៅពីក្រៅខ្នងទេតែបងវាមិនហ៊ាននិយាយរឿងហ្នឹងវាមិនពិបាកទេបើសិនជាអ្នកនៅពីក្រៅខ្នងខ្លាចខែតលាក់ដាក់ចាត់ការបងបើអ្នកនៅក្រៅខ្នងគិតថាធ្នាក់ខុសខែតខុសធ្វើខែតហើយទុកបងមហាជនគ្រប់គ្រងច្រើនជាង2នឹងចង់បញ្យលហើយបងប្អូនតែសួរថាខ្ញុំមានបំណងអីខ្ញុំធ្វើកុំឲ្យគេធ្វើអញ្ចឹងដាក់អ្នកដតីទៀតបែកបាក់គ្រួសារអញ្ចឹងរងគ្រោះអញ្ចឹងតែអយុធធម៌មិនបានតតាំងអ្នកខ្លះគ្មានពេលមកឡាយដូចខ្ញុំផងតែជាប់គុកណោះវាវេទនាណាស់អាងាប់ទៅវាស្រួលទេមានអ្នកណាខ្វល់មានអ្នកណាឈឺចាប់ឈឺចាប់តែ complete
តែអាងប់អាស្លាប់អារស់អារស់ស្លាប់នេះអានេះស្លាប់ដូចស្លាប់ទាំងរស់នេះវេទនាបាទរឹងមាំខ្ញុំរឹងមាំហើយខ្ញុំរឹងមាំខ្លាំងណាស់ខ្ញុំអត់ខ្លាចការស្លាប់ទេអរគុណដែលឲ្យខ្ញុំប្រយ័ត្នខ្លួនយើងគួកុំហ៊ានជាមួយពេកពេកពាក្យនេះពូស្អប់ណាស់បើយើងកុំហ៊ានជាមួយគេហើយកុំនិយាយថាគេធ្វើអាក្រក់ដាក់កុំនិយាយថាមិនយុត្តិធម៌បើយើងនិយាយថាគេធ្វើអាក្រក់ដាក់យើងមិនមានយុត្តិធម៌ត្រូវតែហ៊ានកុំខ្លាចកុំឲ្យគេឈឺជន់បាទរឿងគ្រឿងញៀនអរគុណស៊ូស៊ូបងអរគុណសម្រាប់ការខមមិនអរគុណតស៊ូឈប់ធ្វើការរយៈពេលក្រោយទើបតែ1ឆ្នាំនេះទេពីមុនធ្លាប់បញ្ឈរជាង3ឆ្នាំដំណើរការរឿងគ្រឿងញៀន2013ដល់2016មានរៀបរាប់នៅក្នុង account មួយដែលគេយកទៅផ្សាយចប់បើចប់ហើយបងអាចកសាងជីវិតថ្មីបានអានឹងបានបើចប់យើងអាចកសាងជីវិតថ្មីបានតាព្រោះយើងទទួលយកការរស់នៅក្រោយពីមានចំណាត់ការចង់សួរថាបើមិនមានដំណោះស្រាយតើបងប្អូននឹងនិយាយរហូតឬបញ្ចប់ការនិយាយនៅពេលណាដែរបើមិនមានដំណោះស្រាយខ្ញុំនិយាយរហូតជួបជាមួយបងប្អូនរហូតនឹងបើមិនមានដំណោះស្រាយឬក៏មិនមានការចាប់ខ្លួនខ្ញុំបាទអស់ថ្មសូមអភ័យទោសអស់ថ្មសាអត់ចូលអត់ដឹងទូរស័ព្ទនេះមានបញ្ហាអីទេពេល live ទៅថ្មអត់សូវកាន់ទេបើសិនជា live ទៅដាច់ខ្ញុំដាច់តលខ្ញុំមានបញ្ហាវិញទេគឺប្រហែលជាទូរស័ព្ទរបស់ថ្មខ្ញុំនឹង live រហូតដាច់សូមបងប្អូនមេត្តាសួរហូបបាយមានបងប្អូនមិញហៅហើយអ្នកជិតផ្ទះហូបហើយក៏អរគុណដែរដែលបងប្អូនអត់ខ្លាចដែលនៅរាប់រកខ្ញុំហៅខ្ញុំហូបបាយអត់ខ្លាចការអរខ្លាចគំនាបរបស់ខេត្តកំពង់ធំស៊ូអ្នកបារាយនេះគ្នាបងរងអរគុណបាទអរគុណច្រើនអ្នកបារាយធីបានគេកាត់ឈ្មោះថៃបានគេកាត់ឈ្មោះពូចេញពីអហកំពង់ធំកាត់ចេញពីប្រទេសទេមួយឥឡូវមានរឿងអាចទៀតបងឡាយនេះបំបីបច្ចៈពីមូលហេតុទាំងអស់គឺរឿងអយុត្តិធម៌ហើយនឹងការរស់នៅមិនសមរម្យហើយមិនដោះស្រាយរឿងឲ្យធ្វើដាក់តែបងទាំងអយុត្តិធម៌តែប៉ុណ្្នឹងទេសូមកុំចាញ់ទៅខូចអត់ចាញ់ទេបងអត់ចាញ់ទេលោកតារាតែខ្ញុំបាត់បងរឿងឡានម្សិលមិញដល់ណាហើយបងឡានម្សិលមិញនៅនឹងអាវុធហាត់ខេតស្រុកបារាយទេគេអូសទៅដាក់នៅអាវុធហាត់ហើយគេយកចាញ់ពីផ្ទះប្រជាជនដែលខ្ញុំឡាយហ្នឹងហើយនៅអូស្ដីភូមិអូស្ដីស្រុកបារាយខេតកំពង់ធំបងដាក់ការសន្យានោះមិនមែនជាគំនាបទេព្រោះខ្ញុំការសន្យាជាមួយថ្នាក់លើហើយអត់មានអីទៅគំនាបថ្នាក់លើនេះជាការសុំទៅថ្នាក់លើព្រោះយើងគ្មានអីទៅគំនាបដល់ថ្នាក់លើទេយើងគ្មានគិតលទ្ធភាពណាទៅគៀបសង្កត់គាត់ឲ្យគាត់ត្រូវធ្វើតាមបញ្ជារបស់យើងទេបើមានអ្នកកំសែតទៅសភាបងសភាដែរឬអត់តើអ្នកកំសែតនោះសភាខ្ញុំសភាពីអ្វីហើយធ្វើដើម្បីអីខ្ញុំអត់ខ្លាចទេបើដើម្បីការពិតជាកញ្ចក់កុំធ្វើការសភាខ្ញុំហើយយករឿងនោះទៅសភាថ្នាក់ខេត្តបានបញ្ញាយថ្នាក់ខេត្តហើយដករឿងចាញ់អត់យកទេអ្នកកសែតបែបនេះខ្ញុំមិនទទួលយកទេចាប់ផ្ដើមកសាងជីវិតថ្មីជាសិហាឥឡូវកសាងថ្មីក៏អត់រួចដែរតរតែរងចាំលទ្ធផលចេញមកបានវារស់នៅស្រួលយើងបងប្អូនអាចកសាងជីវិតស្រួលព្រោះបងប្អូនអត់មានអ្នកណាឈ្នះនេះសម្រាប់បងឡើងមិនរួចទេរកអីក៏វាមិនកើតទេព្រោះមានអ្នកចាំពិបាកហើយទៅមុខវាមិនរួចទេគួរដឹងសំបីតែម្ដាយក៏លែងខ្វល់ជាមួយដែរលែងចង់ពាក់ព័ន្ធហើយ
ម្ដាយបង្កើតមិនមែនម្ដាយក្មេងទីគ្រួសារបងប្អូនព្រោះយើងនេះធ្វើឲ្យគេខាតការងារខាតការរស់ស៊ីរបស់គេព្រោះមានតែការឈ្នះនេះអរគុណបងនៃការជូនពរទាំងអស់គ្នាអរគុណទាំងអស់គ្នាបាទខ្ញុំអានខមមិនអត់តន់ខមមិនខ្លះសំទោសខ្ញុំអានអត់តន់ទេប៉ឹងទៅកងរៀបហត់អាប្រទេសប្រទេសអត់មានលទ្ធភាពប៉ឹងទេព្រោះគេធ្វើរឿងនេះអត់ដឹងថាឋានៈខេត្តនិយាយមិនទេរ៉ាយដឺវាអត់ដឹងថាឋានៈខេត្តគេធ្វើរបាយការណ៍យ៉ាងណាគេធ្លាប់និយាយហើយខ្ញុំអត់មានលទ្ធភាពបញ្ជូនរបាយការណ៍ទៅដល់ឋានៈលើជំនួសឋានៈខេត្តទេខ្ញុំត្រឹមស្រុកខ្ញុំរាយការណ៍បានត្រឹមមេសុកបើរបាយការណ៍ស្រុកគេអត់ជឿហើយរបាយការណ៍ពួកខ្ញុំហើយនឹងការពិតរបស់ប្រជាជនគេអត់ជឿហើយទុកឲ្យខ្ញុំ live Facebook ឲ្យប្រជាជនមើលទៅកុំធ្វើតាមច្បាប់នេះជារឿងដែលខ្ញុំបកស្រាយពីដើមមកប្រពន្ធខ្ញុំគេទៅនៅខេត្តគេខេត្តកោះចេះខ្ញុំពីមុនធ្វើការវត្តហាត់ឥឡូវអត់មានការងារធ្វើទេសំភាររឿងមូលហេតុអយុធធម៌កើតមានចំពោះបងបាទមកសំភារឲ្យមកសំភារប្រជាជននៅស្រុកបរាយក៏បានដែរបាច់សំភារខ្ញុំឲ្យបើសំភារឲ្យបានលទ្ធផលអីអត់ខ្ញុំហេតុហើយបានដំណោះស្រាយកុំបាទខ្ញុំអត់ដឹងទេខ្ញុំអត់ចង់និយាយថាមិនទេព្រោះខ្ញុំពិបាកខ្ញុំធ្លាប់រងគ្រោះព្រោះអ្នកកសែតខ្ញុំរងគ្រោះព្រោះអ្នកកសែត2នាក់ណារឿងក្រោយដែលគេកាត់ឈ្មោះខ្ញុំចោលរងគ្រោះព្រោះលោកហៀងលិហៈហៅហេងជលសាដែលជាប់គុករាល់ថ្ងៃនេះជាកសែតប្រចាំទូរទស្សន៍ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ដែលធ្វើរឿងខុសណាដល់គាត់ធ្វើរឿងខុសហើយគាត់បញ្ជូនតាម Telegram ទៅឲ្យអាវុធហាត់មេអាវុធហាត់អារឿងបាញ់អារឿងបកកោហឹងសាក្នុងគ្រួសារហៀងលិហាត់អបកោណាតែឲ្យអាវុធហាត់ដល់រឿងវាខ្លាចជាធំគាត់បកកោពីតូចឲ្យខ្លាចជាធំអត់ហ៊ានធ្វើខ្លួនឯងទេចាប់ដើមរកកសែតផ្សេងៗឲ្យជួយមានតែ Fresh New ឯងជួយប៉ុន្តែកាលនោះបកស្រាយមានតែកសែតដាំ7មួយគត់ដែលបកស្រាយឲ្យខ្ញុំក្រៅពីនោះ Fresh New ទីខ្ញុំ2000ដុល្លារខ្ញុំអត់មានលុយបកស្រាយឲ្យលោកអស់លោកបកស្រាយឲ្យទេ Fresh New ហើយកំាងលោកជាកសែតប្រជាប្រិយខ្ញុំនិយាយនេះម៉ាក់ខ្ញុំទៅជួបអស់លោកកសែត Fresh Newទា2000ដុល្លារឲ្យបកស្រាយឥឡូវក៏លោកនឹងដកស្រាយថាម៉េចនេះខ្ញុំនិយាយនេះក៏ពាក់ព័ន្ធ Fresh News ដែរនេះខ្សើបអង្កេតឲ្យអត់ការពិត Fresh News ខ្ញុំអត់មានបាញ់គ្រួសារទេហើយខ្ញុំអត់មានបកកោហឹងសាលើគ្រួសារទេរឿងជ្រុះគ្នាតិចតួចមានឯងរឿងក្នុងគ្រួសារមិនគ្រួសារលោកអត់មានគ្រួសារទេបងប្អូនដែលធ្វើការក្នុងកសែតអស់លោកមិនមែនអត់គ្រួសារអត់ចេះជ្រុះគ្នាទេចានក្នុងរាវស្គាល់ពាក្យចានក្នុងរាវពាក្យសម្ដីតិចតួចឲ្យនឹងគុណធម៌តែប៉ុណ្្នឹងទេហើយសួរគ្រូសាខ្ញុំទ្រាំបានខ្ញុំជាមនុស្សយ៉ាងម៉េចសួរអ្នកស្រុកបរាយទៅតើគ្រូសាខ្ញុំជាមនុស្សម៉េចខ្ញុំហេតុអីខ្ញុំទ្រាំបានខ្ញុំមិននិយាយអក្រក់ពីគេជាផ្លូវរបស់គេខ្ញុំវាមិនចង់និយាយថាម្ដងហើយម្ដងទៀតមិនចង់រឿងហ្នឹងហើយបានខ្ញុំទ្រាំដល់10ឆ្នាំខ្ញុំអត់ចង់និយាយរឿងគ្រូសាទេសួរអ្នកស្រុកបរាយកសែតណាក៏ដោយមកសួរអ្នកស្រុកបរាយថាគ្រូសាខ្ញុំវាម៉េចហើយតើអ្នកដែលនៅស្រុកបរាយដែលអ្នកដើរទួប៉ណ្ដឹងខ្ញុំនេះត្រូវជាមួយប្រជាជនស្រុកបរាយទាំងអស់មែនឬក៏គេស្អប់សួរតែប៉ុណ្្នឹងបានហើយកុំមកសួរខ្ញុំកែលោថាខ្ញុំបំភ្លើសនិយាយល្អតែខ្លួនឯងសូមមកខមមិនសួរចុះវាចិត្តដល់មកនៅសល់តែ16-16នាទីព្រោះខ្ញុំត្រូវការឲ្យបងប្អូនខ្លះគាត់បានសម្រាប់នៅហូបបាយដែរហើយខ្ញុំសន្យានឹង live នៅពេលដែលសម្រាប់នៅពេលដែលមានខមមិនឬក៏ Messenger ចូលមកខ្ញុំនៅពេលណាព្រោះទូរស័ព្ទខ្ញុំបើករហូតដើម្បីទទួលម៉ោងដែលបងប្អូនទំនេរខ្ញុំអត់ចង់ឲ្យបងប្អូនជួយជាសាក់សីខ្ញុំឲ្យខាតការងារបងប្អូនអត់អាចប្រកបរបរចិញ្ចឹមជីវិតកើតនោះទេខ្ញុំអត់ចង់ទេខ្ញុំអរគុណច្រើនក្នុងការតាមដានក្នុងការចំណាយពេលវេលានិងការចង់ដឹងរឿងពីខ្ញុំនិងស្រឡាញ់នឹងយុត្តិធម៌អរគុណណាស់SN Anet ជឿបងនិយាយបាទអរគុណច្រើននឹងការជឿរបស់បងប្អូនអាលីយ៉ាបងបញ្ជាក់ច្រើនដងអរគុណស៊ូស៊ូអរគុណចង់កាត់ដែរតែកាត់ទៅក្បត់ពាក្យសន្យាយើងកុំធ្វើយើងធ្វើឲ្យជាការសន្យារបស់យើងបងមានគេខលមកគម្រាមបងអត់អ
អត់ទេឡើយមានអ្នកណាគំរាមហើយពួកឥឡូវពេលណាដែលមានការទូរស័ព្ទអីហើយតើមានអ្នកទេមកខ្ញុំយកលើលេខទូរស័ព្ទហ្នឹងមកផ្សាយជាសាធារណៈអ្នកណាចង់ធ្វើអីខ្ញុំប្រាប់ឈ្មោះហ្នឹងជាសាធារណៈព្រោះរឿងរបស់ខ្ញុំបានបញ្ចប់អស់ហើយបានជាខ្ញុំយកមកឡាយទាំងអស់នេះខ្ញុំបញ្ចប់អស់ហើយរឿងអត់មានរឿងអីទៀតទេអញ្ចឹងខ្ញុំចង់ដឹងថាគេធ្វើពីអីទៀតខ្ញុំភ័យខ្ញុំចេះថាកុំឲ្យគេប្រវាយទោះជារឿងអីថ្មីគេចោតអីថ្មីក៏ខ្ញុំយកមកឡាយដែរខ្ញុំបង្ហាញផុសតាងព្រោះរឿងគេត្រូវការផុសតាងមិនមែនដូចមាត់ចេះតែនិយាយអត់ផុសតាងទេបើខ្ញុំនិយាយអាចអត់ផុសតាងខ្ញុំនិយាយបានច្រើនណាស់តែខ្ញុំអត់ហ៊ានខ្លាចជាប់គុកខ្ញុំមិនមែនធ្វើការសងសឹកបើមិនបានសក់មិនឲ្យវាសក់ទេតែខ្ញុំមកពីឈ្នាននេះខ្ញុំពេកមិនឲ្យខ្ញុំរស់ស្រួលតាមធ្វើបាបខ្ញុំរហូតទុនមកក្រាបរឿងសថៃជីអរគុណច្រើនអរគុណច្រើនអឺបើសិនជាគេខលគម្រាមថតសម្លេងគេទុកហ្នឹងណាអាថតគេហ្នឹងបើថតមន្ត្រីមិនអាហ្នឹងក្នុងច្បាប់ដូចជាមានទោសការថតសម្លេងគេទុកហ្នឹងបងខ្ញុំអត់ដឹងទេណាប៉ុន្តែទោសនឹងស្រាលទេអត់អីទេអាហ្នឹងខ្ញុំអត់ដឹងមិនដែរខ្ញុំអត់ដឹងដែរសូមឯកឧត្តមសៅសខាជួយទៅអាហ្នឹងក៏កំពុងតែស្នើទៅគាត់ទាំងកាន់តែកលោកគាត់រវល់សូមខមមិនសួរខ្ញុំរឿងដែលពាក់ព័ន្ធដែលបងប្អូនឆ្ងល់ហើយនឹងមើលតាម Facebook ដែលគិតថារឿងណាជារឿងខ្ញុំអាក្រក់អ្នកណាមានលុយអ្នកនឹងឈ្នះនឹងខ្ញុំទទួលស្គាល់ពាក់កណ្ដាលចោះអ្នកណាមានលុយអ្នកណានឹងឈ្នះខ្ញុំអត់ហ៊ានបដិសេធថាអត់ឬក៏មានទេខ្ញុំទទួលស្គាល់ពាក់កណ្ដាលក្រោយពីបញ្ចប់ការ live នេះទៅខ្ញុំនឹងសន្យានៅ live នៅពេលល្ងាចនៅល្ងាចបងប្អូនមេត្តាប្រហែលជាម៉ោង8យប់ព្រោះពេលហ្នឹងនៅក្នុងខ្ញុំ live នៅក្នុងផ្ទះខ្ញុំផ្ទាល់ទេខ្ញុំ live ក្នុងផ្ទះខ្ញុំនឹងឲ្យឃើញពីទស្សនវិជ្ជាក្នុងផ្ទះខ្ញុំនិងការរស់នៅរបស់ខ្ញុំពីមុនមានបងប្អូនថាមិនបាច់ live ក្នុងផ្ទះទេខ្លាចមានបញ្ហាចេញចោះតែខ្ញុំថាមិនបាច់ខ្លាចទៀតទេបើជ្រុលទីហ៊ានតតាំងឲ្យកុំខ្លាចអស់ក្បាច់ត្រឹងស្លាប់ស្លាប់នឹងអត់វេទនាទេវាជាប់គុកទាំងអយុត្តិធម៌បានវាវេទនាតែខ្ញុំសម្រាប់ចិត្តថាខ្ញុំអត់ចេះជាប់គុកទេខ្ញុំអត់មានកំភ្លើងទៅតតាំងជាមួយអស់លោកនឹងទេអត់ចេះជាប់គុកនឹងបានន័យថាបើជាប់គុកអត់ណីស្លាប់ហើយមិនមែនដាក់បដាសាហើយជាសម្ដីយកទៅគម្រាមអស់លោកទេអស់លោកអត់ខ្លាចទេខ្ញុំស្លាប់តើមានពាក់ព័ន្ធនឹងអស់លោកស្លាប់ណាហើយបើខ្ញុំស្លាប់អស់លោករស់នៅស្រួលអត់មានណាមកឡាយខុសឈ្មោះអស់លោកទេនឹងរៀបពិតប្រកបនឹងខ្ញុំកំពុងឆ្ងល់ដែរខ្ញុំចាប់គ្រឿងញៀនហើយមិនបានគេប៉ណ្ដឹងកំពុងតែឆ្ងល់កំពុងតែឡាយរឿងហ្នឹងតើបាទចាំខ្ញុំ confirm ទទួលអត់អស់ពិបាករោណាស់អឺគាត់អឺ add មកច្រើននៅថ្ងៃ Facebook គាត់ add មកច្រើនណាស់បាត់បើកចិនស្រុកខ្មែរកុំនិយាយប្រអាប់អ្នកណាកុំសរសើរនៅពេលណាកុំប្រអាប់គាត់នៅពេលដែលគាត់ធ្វើមិនបានកុំសរសើរគាត់នៅពេលដែលគាត់ជួយបានព្រោះមនុស្សម្នាក់មិនអាចអ្នកណាទូលផែនដីរួចទេធ្វើតាមដែនកំណត់នឹងលទ្ធភាពម្នាក់ជួយបੰបណ្ណាធ្វើប៉ុណ្្នឹងទៅហើយតើគេមានចិត្តជួយយើងនោះជាចេតនាល្អរបស់គេហើយអឺថ្នាក់លើបំភ្លឺហើយទៅឧត្តមគេបំភ្លឺហើយអាការបង្ក្រាបអស់ហ្នឹងគេបំភ្លឺតែគេធ្វើរឿងស្គាល់ពីធ្វើរឿងហើយអញ្ចឹងហើយបានជាខំគេខំបង្វែរអូនបានមើលខមមិនរបស់គេទេគេបង្វែររឿងគេខំលាក់រឿងអឺកោការខ្លាជីកូនរបស់លោកហុងថុលនោះឥឡូវលុបខមមិនចោលអស់ហើយប៉ុន្តែខ្ញុំបានបង្ហាញមកសម្ញនៅក្នុងសង្គម Facebook ហើយមានមិត្តភ័ក្តិក្នុង Facebook ធ្វើសាក់សៃមានបើសិនជាតើមានអ្នកណាធ្វើសាក់សៃខ្ញុំឯងសូមមេត្តាខមមិនសាក់សៃនោះមិនមែនសាក់សៃអីគ្រាន់តែមិនបាច់មកនិយាយតុលាការជាមួយខ្ញុំឯងគ្រាន់តែបោះចោលថាបានឃើញការខមមិនរបស់កោការខ្លាថាឡានគ្រឿងញៀននោះអត់មានការចាប់ពិតប្រកបនៅបរាយហើយខ្ញុំប្រើប្រាស់ឡានរកស៊ីបត់ល្មើសខ្លួនឯងបោះដើម្បីទៀមទារកយុទ្ធធរបោះដើម្បីទៀមទារកយុទ្ធធរលំប៉ាមិនសុខចិត្តនឹងការកាត់ឈ្មោះទាំងមិនទទួលកំហុសខ្លួនឯងមានបងប្អូនណាដឹងអត់ខ្ញុំអត់ឲ្យធ្វើអីមកធ្វើសាក់សិខ្ញុំទេគ្រាន់តែថាបានឃើញតែប៉ុណ្្នឹងឯងបាទបងជាងភៀបបងយល់គេបបាយរឿងអាហ្នឹងឯងអាហ្នឹងហៅបងបបាយរឿង
ប៉ុន្តែយើងអត់មិនមែនមន្ត្រីនគរបាលយុត្តិធម៌យើងអាចនិយាយទេបងវិជាជនសាមញ្ញអត់ចេះច្បាប់សំបីតែអ្នកអត់មានទូនាទីដែលមិនបានផឹកទឹកសម្បត្តិក៏អត់អាចហ៊ាននិយាយទេឡានក៏ជាវត្ថុតាងសំខាន់បាទឡាននៅជាបរាយអានឹងបន្ទាប់ពីខ្ញុំឡាយគេអស់ដាក់បរាយគេអស់មិនសមិញខ្ញុំឡាយបងប្អូនបានឃើញហើយយ៉ាងណាក៏មានសង្ឃឹមខ្លះដែរខ្ញុំសង្ឃឹមបានចឹងដែរបងសង្ឃឹមខ្លះដែរខ្ញុំសង្ឃឹមថាឡាយនេះខ្ញុំអត់មានបានចង់ទៀមទាទៅធ្វើធំឬក៏ទៀមទាឲ្យគាត់ជាមន្ត្រីដែលមានបើលោកគាត់មានអតីតជាស្នាដៃល្អដល់ជាគាត់ឡើងមេអាវុធហັດហ្នឹងគាត់ធ្វើប៉ុណ្្នឹងវាតិចតួចពេកធំមួយគ្រួសារខ្ញុំនេះរងគ្រោះនេះវាតិចតួចសម្រាប់គាត់ពេកកុំឲ្យគាត់នឹងពិបាកឬក៏ជាប់គុកហើយគាត់ចេះទទួលនៅកំហុសដឹងពីខ្ញុំផងកុំបវាយរឿងបន្ថែមទៀតដឹងនឹងចេះជួយខ្ញុំគិតគូរពីខ្ញុំផងការរស់នៅខ្ញុំនេះពិបាកណាស់ខ្ញុំចង់បានតែប៉ុណ្្នឹងទេខ្ញុំអត់ចង់ឡាយបានអីទេមនុស្សណាក៏ដោយតើមានការរស់នៅស្រួលមានការហូបចុកគ្រប់គ្រាន់ហើយគេមិនចង់បកករឿងទេវាមិនមែនបានប្រយោជន៍ទេហើយហេតុអីបានយើងខ្ញុំហ៊ានយកមកបដូរយកការរស់នៅមកការមកបដូរដោយសារវាពិបាកក្នុងការរស់នៅនឹងហើយខ្ញុំពិបាកខ្ញុំមិនទទួលយកការរស់នៅបែបអាប់អោនហើយសុខចិត្តឲ្យយកអាស្អីគេអឺភាពអីគេប្រយោជន៍តិចតួចដែលបានអំពីល្មើសច្បាប់ទៅដូរនឹងការបិទបាំងរឿងរបស់អស់លោកដែលធ្វើខុសជាមួយខ្ញុំអត់ដូរយកទេខ្ញុំអត់ដូរខ្ញុំអត់ស្រឡាញ់ការរស់ស៊ីបាត់ល្មើសទេនិយាយយុត្តិធម៌ខ្ញុំអត់ចេះដើរក្រាបសំពះអ្នកណាពេលដែលខ្ញុំចាញ់បាត់ល្មើសឬក៏ទៅចាក់អឺនេះដែរខ្ញុំចេះតែចាប់ទេលីសាមេងអឺដើមតងបងនិយាយនៅក្នុងមានเพจមុនអូនអាចចូលនៅក្នុង Facebook បងបាន Facebook បង account ជំនាញលោកកែនឹងអូនមើលពីដើមដល់ចប់អូនមើលពេលបើអត់មានពេលទេអូនមើលលើឯកសារឯកសារនឹង1111ទេឯកសារ1111ទេមើលទៅនឹងយល់ហើយមើលហើយអូនមើលតឃ្លីបបងមួយណាក៏យល់ហើយព្រោះបងនិយាយតែរឿងដដែលដដែលទេអត់ដែលនិយាយរឿងអីផ្សេងទេថ្ងៃនេះបានឯហូបបាយអត់តន់ដឹងទេព្រោះបានអ្នកជិតខាងហៅទៅហូបបាយអ្នកជិតខាងហើយនឹងជាសាក់សៃដែលកាលនោះគាត់ថាអត់បានបាញ់បានជាសាក់សៃខ្ញុំបាទខ្ញុំគិតថាគេភ័យបានគេអស់ឡានយកទៅដាក់នោះគេភ័យថាខ្លាចថាឡានបត់ល្មើសហេតុអីបានជាមិននៅនឹងអាវុធប្រទេសអាវុធហាត់ហើយពួកគាត់នឹងមិនស្រួលគេតម្លាក់ដាក់មេស្រុកទៀតណាគេតម្លាក់ថាដាក់មេស្រុកថាហេតុអីបានយកឡានបត់ល្មើសហ្នឹងទៅដាក់នៅផ្ទះប្រជាជនណាកុំតម្លាក់ដាក់គាត់ណាកន្លែងអាវុធហាត់នោះអត់មានកន្លែងដាក់ឡានទេណាផ្ញើបើរឿងធំត្រូវគ្រឿងញៀនបញ្ជូនដល់តុលាការឡានត្រូវតុលាការព្រោះឡាននឹងឡានបត់ប្រមើគ្រឿងញៀនគ្រឿងញៀនណាមិនមែនទោះស្រាលមិនមែនទោះដូចគ្រឿងឡានកញ្ញុងឡានអីដល់ទោះព្រមមិនតាន់ណាច្រើនទៀតណាសំនៅអាវុធហាត់កំពុងធំហ៎មិនយកទៅហៅធីវី Facebook មកយកព័ត៌មានបងអត់ប្រយោជន៍ទេសាវលីនអរគុណច្រើនពីយប់ឲ្យបងតាមបងពីយប់ស្អែយប់នេះខ្ញុំឡាយបើអត់មាននេះទេខ្ញុំឡាយនៅសល់ពេល9នាទីទៀតអ្នកបងអ្នកបើកឡានបានដឹងថាបងបានចាប់គ្រឿងញៀនអត់បងអាហ្នឹងខ្ញុំអត់ដឹងទេព្រោះអាពេលដែលបុកព្រលឹមគាត់រត់ណាអត់ដឹងថាអ្នកណាអីទៀតរត់នោះអត់ដឹងតែណាទៀតព្រោះពេលចាប់បានពេលយប់ហើយឡាននោះមិនមែនស្រួលចាប់ទេព្រោះដើរបងដឹងហើយតឡានកញ្ញុំមានឡានកាងមានអ្នកការពារចុះតាមឡានគ្រឿងញៀនមកចាប់គាត់បានបុកតុបនឹងបកូឡាករកបងផែងវណ្ណៈទៅបានកក់ក្រៅការកក់ក្រៅបើមិនបានចិត្តធម៌វានៅតែមិនកក់ក្រៅទេយើងត្រូវការរកតលទ្ធភាពខ្លះៗមិនមែនឲ្យកក្រើកទៅបពួលសង្គមឲ្យឈឺឲ្យប្រជាជនមកចាប់អារម្មណ៍ទៅរឿងនេះអត់ធ្វើអីសោះទេរឿងខ្ញុំឡាយប៉ុណ្្នឹងខ្ញុំជឿថាមានថ្នាក់ដឹកនាំក៏ដឹងហើយលោកជ្រាបខ្លះហើយមិនមែនអត់ជ្រាបទេអញ្ចឹងខ្ញុំអត់ចង់បានការកក្រើកឲ្យគ្រាន់តែរឿងប៉ុណ្្នឹងទូចតាចប៉ុណ្្នឹងធ្វើមិនចេញនោះទេការនេះនៅពេលអឹមខ្ញុំសាក់3បាទយកជីវិតទៅបដូរខ្ញុំបដូរតែរាល់ថ្ងៃខ្ញុំយកជីវិតបដូរតែបងហើយខ្ញុំដើរ50ខ្ញុំអត់មានខ្លាចលាក់ពួនទេបងខ្ញុំដើរ50ខ្ញុំធ្វើជាអ្នកធម្មតាសឹងតែពេលខ្លះខ្ញុំនិយាយយុទ្ធរត់ដោយត្រង់ណា
ខ្ញុំអត់សុខខ្លាំងខ្ញុំទៅហាងកាហ្វេហាងកាហ្វេជាមិត្តភ័ក្ដិលក់អីចឹងខ្ញុំបានការហូបចុកដែរគេឲ្យឬអង្គុយមើលគេទេខ្ញុំអត់ហ៊ាននេះទេដល់ពេលឥឡូវខ្ញុំហ៊ានទៅខ្ញុំខ្លាចព្រោះហាងកាហ្វេឥឡូវគេមានបដាលមែនទេខ្ញុំខ្លាចចោតគេចោតថាខ្ញុំលេងល្បែងទៀតអត់ហ៊ានទៅហើយខ្លាចប៉ះពាល់កន្លែងរកស៊ីរបស់គេទៀតធ្វើអីក៏ខ្លាចឥឡូវនេះខ្លាចមែនទែន172គីឡូក្រាមសានបុនធឿន TV Facebook បងអីទៀតមិញបងផៃវណ្ណាកុំបងកុំធ្វើបាបពួកគាត់ពួកគាត់ចិត្តដល់ម៉ោងហើយណាបងប្អូនសូមមេតាខមមិនលឿនលឿនហើយទូរស័ព្ទក៏ចិត្តអស់ថ្មដែរទូរស័ព្ទនេះស៊ីថ្មណារបស់គេទេហើយគេក៏ត្រូវនេះបាទខ្ញុំចាប់មានប័ណ្ណបញ្ជាតើប៉ុន្តែបញ្ជានោះបញ្ជាពីថ្នាក់ស្រុកប៉ុន្តែថ្នាក់ខេត្តទេអ្នកបញ្ជូនរឿងទៅមិនស្រុកបញ្ជូនរឿងណាស្រុកគាត់ធ្វើរបាយការណ៍ថ្នាក់ខេត្តទៅតាខេត្តគាត់បញ្ជូនរឿងទៅនោះគាត់មានបានសួរខ្ញុំឯណាគាត់បញ្ជូនរឿងទៅតុលាការតែម្ដងទាំងខ្ញុំវល់កាលនោះខ្ញុំបាននិយាយក្នុងមុនខ្ញុំនិយាយអស់ហើយខ្ញុំសុភះថាដូចតុលាណាសិតតែខ្ញុំទៅវល់ក្រោយអាក្រោយ2017នេះខ្ញុំមិនទៅខ្ចីទៅជួបផងថលទេអាដែលកាត់ឈ្មោះខ្ញុំពីអាវុធហັດនេះហ៎និយាយឲ្យច្បាស់យុទ្ធធរទៅនេះអា2016 17ដែលយកខ្ញុំចេញទៅកសាងអារឿងក្រោយរឿងចរាចររឿងគ្រួសារនេះអត់បានជួបផងថលមួយម៉ាត់ទេណាមិនជួបទេឯកសារនោះក៏លោករិនចន្ទតុលាដែរឯកសារមានបញ្ជាការអស់បញ្ជូនមកបញ្ជូនខ្ញុំតាមឲ្យតាម Telegram របស់ខ្ញុំទេតាមទូរស័ព្ទមកទេខ្ញុំយកទៅកូពីចេញហើយខ្ញុំទៅផ្ទៃប្រទេសខ្លួនឯងទេខ្ញុំខ្ពើមទៅជន់អាវុធហັດកំពុងធំមកខ្ញុំទៅជន់តាំងថ្ងៃហើយសួរនឹងប្រគល់កំភ្លើងឲ្យខ្ញុំទេថ្ងៃនោះអត់ឲ្យខ្ញុំចេញទៅណាផងហូបបាយសុភ័យឲ្យតាណាឆ្លើយដាក់ខ្ញុំម្នាក់ថាខ្ញុំបានបាញ់ទៅលើគ្រួសារឬគម្រាមគ្រួសារមិនជាប់គុកមិនបានបានមកទេអីគុណធម៌ចិត្តល្អសំណោះមើលឲ្យគិតខ្លួនឯងសាថ្មីអាហ្នឹងឲ្យគុណធម៌ហើយសួរលោកយុទ្ធស្អឿនយប់ម៉ោងប្រហែលជា8ខ្ញុំរកពេលវេលាណាដែលបងប្អូនសម្រាប់ហូបបាយហូបអីគ្រប់រួចព្រោះការគ្រប់គ្រងរបស់បងប្អូនហ្នឹងខ្ញុំអត់ចង់ឲ្យគាត់ខាតពេលវេលាទេខ្ញុំឡាយក៏អត់ដឹងថានិយាយអីទេខ្ញុំឡាយទៅដើម្បីសាក់ឆ្លើយនឹងសំណួរឥឡូវនេះខ្ញុំឆ្លើយសំណួរបងប្អូនទាំងអស់គ្នាតែម្ដងឥឡូវនេះអត់មានឡាយរឿងអីទៀតទេ God bless you អរគុណច្រើននិចកាត់មិនបងឥឡូវមិនតែងខ្លួនឲ្យស្អាតស្រីនិចយល់ហើយមនុស្សស្អាតលោកត្រាតាមមានអវ័យគ្រប់យ៉ាងមានការរស់នៅសមរម្យបានវាមានលទ្ធភាពទៅធ្វើខ្លួនឲ្យស្អាតតែសម្រាប់បងអត់មានអីទៀតទេអស់ហើយកុំប្រាប់គាត់បងនីនកុំប្រាប់គាត់កុំធ្វើបាបគាត់គាត់មានគ្រួសារគាត់មានត្រូវការការរស់នៅគាត់ត្រូវការធ្វើរឿងធ្វើមនុស្សធម៌គាត់ជួយតែអ្នកណាដែលគាត់ជួយបានទៅអរគុណគាត់ទៅកុំប្រាប់គាត់សូមមេត្តាបងប្អូនតលៈបយូចោះចាក់ចិនចប់ព្រោះខ្ញុំដល់ម៉ោងសន្យាហើយខ្ញុំនេះខ្ញុំអត់ចង់បិទមុនបងប្អូនទៅចោលទេហើយដល់ម៉ោង11កន្លះហើយសូមអភ័យទោសហើយខ្ញុំនឹងឡាយនៅពេលយប់នៅការឆ្ងល់អីសួរមកខ្ញុំហើយនឹងខមមិនអ្វីមកខ្ញុំចោះខ្ញុំលេខទូរស័ព្ទខ្ញុំតល់012 99 9913និង016 99 9913អរគុណដល់កាសែខ្ញុំមិនធ្វើឲ្យបងប្អូនរងទុកទោសដោយសារខ្ញុំទេអរគុណច្រើនបាទពូហើយលោកពូរាល់ថ្ងៃនឹងមានលុយចាយខ្លះអត់បានមិត្តភ័ក្ដិស្គាល់គ្នាគាត់ជួយតែគេអត់ហ៊ានចេញមុខទេគេខ្លាចប៉ះពាល់នឹងមុខរបរព្រោះមុខរបរគ្នាពីច្រើនបច្ចុប្បន្នបានលុយដែលអាចជួយខ្ញុំបានគឺរបរដែលមិនសូវស្របច្បាប់ប៉ុន្មានទេនឹងនិយាយដោយប្រហែលផលត្រឹមត្រូវហ្មងទៅបាទអរគុណឆេងសុភ័ក្ត្រនឹងត្រូវ016មួយទៀត99913អរគុណច្រើនអរគុណច្រើនជម្រាបលាអរគុណច្រើនបងប្អូនតលាក់វីដេអូចោះអរគុណច្រើនបាយបាយសុខភាពល្អជូនពរទាំងអស់គ្នាសំណាងល្អក្នុងគ្រួសាររកស៊ីប្រកបរបរក្នុងជីវិតបានជោគជ័យនិងកុំឲ្យរងគ្រោះអយុត្តិធម៌អរគុណច្រើន